បើសិនជាមានជីវិតពីរដងអូនសុំឲ្យយើងបានស្រឡាញ់គ្នាម្ដងទៀតអ្វីដែលអូនលះបង់គ្រប់យ៉ាងគឺអូនចង់ឃើញតែម្យ៉ាងគត់គឺសេចក្តីសុខរបស់បងអូន
คุณจ้าขอบคุณ